ែនការទី2បានសម្រេចហើយនៅសល់តែផែនការទី3ដែលអូអូយគំគ្នាអាប្រូនេះកម្មកតថ្មីច្បាយបានទទួលគេមកធ្វើការឯងនាងឆាប់ណែនាំខ្លួនឲ្យពួកគេស្គាល់ទៅអឺជំរាបសួរខ្ញុំឈ្មោះអឺខ្ញុំឈ្មោះកង្កែងខ្ញុំសូមភ្ញាក់ខ្លួនភ្ញាក់ប្រាំផងណាមិនអីទេពួកខ្ញុំរីករាយសាគមសមាជិកថ្មីអញ្ចឹងពួកយើងប្រញាប់នឹងធ្វើការទៅកុំឲ្យខាត់ពេលមិនអឺបងមានអីខ្ញុំធ្វើអត់រៀបអត់រៀបអីទៅជូនអីជូនអីទៅណាចាអូខេអូខេគ្រប់គ្នាកន្លែងនឹងធ្វើការទៅប៉ុណ្ណឹងឯណាយើងនឹងគ្នាទៅជម្រាបស្មារខាងនោះទៀតមកចាប់យកអីមកតាផែនការទី1ទី2បានសម្រេចហើយនៅលើតែផែនការទី3បើផែនការទី3បានសម្រេចលុយក៏អឺអឺធ្វើការទៅណាអ្នកខ្លះក៏បោកអ្នកខ្លះក៏ជម្រះទៅអឺបងខ្ញុំអត់មានសម្ភារៈផងហ្នឹងហើយចិត្តណាបងនឹងស្ទូសឹកឲ្យជម្រះកើតដែរហើយចិត្តហ្នឹងឯងមិនឲ្យជម្រះបើវាជម្រះធ្វើអីរអ៊ូនោះរអ៊ូអឺបងបងណាខ្ញុំអត់មានសម្ភារៈផងហ្នឹងឲ្យខ្ញុំធ្វើយ៉ាងម៉េចទៅបើអត់មានសម្ភារៈនោះទៅយកនឹងឃ្លាំងតោះទៅយ៉ាងម៉េចបើគេមិនស្គាល់ឃ្លាំងផងហ្នឹងមិនអីទេចាំខ្ញុំជូនទៅកបាត់ដែរអឺជូនទៅមែនណាខ្ញុំអរគុណច្រើនណាស់អញ្ចឹងនោះផ្លុកខ្ញុំទៅបាទអញ្ចឹងអញ្ជើញទៅខាងនោះអឺអាពីនេះធ្វើការធ្វើការណាជំរះបោកជំរះបោកអ្ហាខ្ញុំទៅធ្វើតើមកមកតាមខ្ញុំមកចាឡើយនេះរៀនចិត្តបន្តិចហ្នឹងណាអឺនៅឆ្ងាយទៀតអត់អឺគឺឆ្លងប្រៃនេះតែបន្តិចគឺដល់ហើយណាអើចាប់សិនមានការស្អីហើយខ្ញុំឃើញដូចមានអីនៅជ្រោះត្រង់នោះណានៅត្រង់ណានោះចាំនឹងណាចាំខ្ញុំទៅមើលអីណាមិនឃើញផងណាអើនៅមុខបន្តិចទៀតអីណាខ្ញុំដូចជាមិនឃើញទេនៅបន្តិចទៀតដល់តបន្តិចទៀតទៅអូខ្ញុំផ្លេចថាខ្ញុំគ្មានចាប់ដែរចាប់យកទៅនោះនៅឃ្លាំងអូយខ្ញុំចិលអានេះបងសោកហេកុំប្រែខ្ញុំមកខ្ញុំមិនទៅទេបងរោខ្ញុំមិនទៅទេយកខ្លួនឯងអូអូយទៅក៏បានដែរអំនុប្រុសចិត្តអកឆោះអាណាទៅខ្ញុំដូចជាមិនឃើញស្អីសោះទៅមុខបន្តិចទៀតខ្ញុំឃើញនៅត្រង់នោះតើមិនឃើញទេនៅខាងឆ្វេងខាងឆ្វេងអឺនៅត្រង់នោះតើនៅខាងឆ្វេងខាងឆ្វេងបន្តិចទៀតខ្ញុំមិនឃើញទេអឺនៅត្រង់នឹងឯងមិនឃើញអីផងឲ្យខ្ញុំរកយ៉ាងម៉េចទៀតអាណាទៅខ្ញុំមិនឃើញអីទេអឺនោះដាក់ត្រង់នោះដាក់ទៅដាក់ទៅចិត្តកែលឿននោះអូយអត់ឃើញអីផងអឺរកបន្តទៀតទៅកាអើយអាកាក្រាបាបងនិកគីបងឲ្យបងនិកគីគាត់មកទៅស្អីចឹងអឺមិនខ្វល់ទេរកបន្តទៀតទៅអូខេអឺអាណានៅកន្លែងណានៅកន្លែងនឹងឯងមកដែរមកទៅនេះអើយអបកាក្របាអ้าวអាបំនេះមិនទាន់ទៅដល់ឃ្លាំងទៀតអីនៅនៅធ្វើស្អីហើយក៏មិនមិនប្រញាប់នំគ្នាទៅដល់ឃ្លាំងណែច្បាយថាធ្វើការយូរចិត្តច្បាយជេអ្ហាគឺពួកខ្ញុំកំពុងតែរករបស់ណាបងរករបស់អីទៅគឺខ្ញុំក៏មិនដឹងដែរអើខ្ញុំថាពួកយើងកង្វល់ពីវាអីតោះប្រញាប់ទៅឃ្លាំងប្រញាប់ច្បាយស្ដីអើយអើតោះប្រញាប់ទៅឃ្លាំងអូយចាប់ពេករបស់ផ្លេចអីណាហួយចង្រៃយកមែនឯងនេះគេធ្វើការឲ្យផ្លុតស្នាមតកើតណៃកុំមកបន្ទោសយើងណាយើងបានជាយាមហើយស្នងហើយតែគេចាប់យើងមិនបានអើឯងចាប់តាមគេទៅកំភៃថ្ងៃសិលមិនមែនមានតែម្ដងទេនេះពិឃាតអាជីពដូចជាយើងរឿងអីធ្វើការងារនឹងមិនបានសម្រេច
អាជីពដូចជានាងធ្វើការមិនផ្លិតស្នៀតទេមិនគ្រាន់តែរឿងប៉ុណ្ណឹងនាងធ្វើមិនបាននាងលើកទី1ផ្លិតស្នៀតនៅមានលើកទី2ទី3ទៀតល្ងងបើមានលើកទី2លើកទី3បើគេចាប់បានអ្នកគេមិននាងកុំរំអីខ្ញុំមិនអោយរឿងនឹងកើតឡើងទេឡោធ្វើឲ្យដូចសម្ដីនាងទៅតែកុំអោយគេស្រាវជ្រាវមកដល់យើងណាកុំថាយើងមិនបានប្រាប់ចេះពីមុខយើងណាអូយនាងរំដួលនាងហ្វមទុរយោម៉ាក់ឆ្លាញ់តែនាងឯងហ៎យើងអោយម៉ាក់ឃើញនាងឯងតែសាក់សពអើអើធ្វើការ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 នេះគីហត់ណាស់សុំសម្រាកបន្តិចមើលអើມັນសម្រាកទៅអ្នកណាទៅបខំអើអើសម្រាកណាស់មកសម្រាកសម្រាកសម្រាកអង្គុយអើអង្គុយចាំអង្គុយហើយណាចប់ហ៎អោផ្លេចបាត់មិនមែនផ្លេចទេគឺចប់នៅក្នុងឃ្លាំងវាគ្មានហ្នឹងណាអើចប់នៅក្នុងឃ្លាំងវាមិនមានទេគូក្បាលឯងនេះចេះតែផ្លេចតោហើយអ្នកណាចុះកងកែវហ៎មិនបាច់មិនណាជាមួយពួកខ្ញុំតាមកជាមួយពួកខ្ញុំតាឥឡូវនេះគេតាដាច់ណែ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 កុំថាខ្ញុំចេញចុយណារោកម្មករដែលឯងយកមកថ្មីដូចជាផ្លែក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 យ៉ាងម៉េចគេគួរអាណិតសឹកអីហ្នឹងខ្ញុំដឹងថាគួរអាណិតហើយប៉ុន្តែអាកប្បកិរិយាគេចេញមកដូចគួរខឹងមិនទេបងនិគីបងឯងកុំគិតលើមនុស្សផ្លែកអក្រក់ពេកមើលហើយចាស់វាចេះអញ្ចឹងហើយណែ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 បងសុកថាអ្នកណាចាំងនិគីឯងហ្នឹងអាយខ្ញុំមិនចាស់ទេណាខ្ញុំសុកចិត្តទេខ្ញុំសុកចិត្តទេអងក់អើអ្នកគ្រប់គ្នាកងកែវហេតុមកពីណានឹងអើខ្ញុំទៅមកពីឈីណូមក៏អាចច្បាស់កលែកមកបញ្ជួរអាចទៅដឹងអត់ទេបងខ្ញុំមកពីណូមតើខ្ញុំថាមកបញ្ជួរអាចទៅដឹងខ្ញុំចាប់បានហើយមកពីណាក៏មកទៅតែពេលនេះមិនគិតរឿងនេះមកនំខ្ញុំធ្វើការមកអើគ្រប់គ្នាខ្ញុំថាធ្វើការងារអញ្ចឹងមិនងាយហើយទេអោបើមិនធ្វើអញ្ចឹងគេទៅយ៉ាងម៉េចទៅគឺធ្វើការងារជាក្រុមនៅអីមកក្រុមមាន2នាក់មិនបែកគ្នាជាក្រុមអញ្ចឹងក៏ល្អដែរខ្ញុំសុំក្រុមខាងកងកែវអូខេអូខេធ្វើអញ្ចឹងក៏បានដែរណាក្រុមទី1នៅជម្រះស្មៅនៅកន្លែងហ្នឹងហើយតែក្រុមទី2អាបើមិននាងកងកែវនោះទៅជម្រះស្មៅខាងនោះមកកងកែវធ្វើការណាដែរអូយអាបើមិនស្ម័គ្រចិត្តទៅជាមួយនឹងស្រីម្នាក់នោះតិចយកអាបើមិនចាប់ចិត្តលើគេទៅអើយអត់ទេអត់ទេអត់ទេអាបើមិនត្រូវខ្លះតាជារបស់នាងនិគីតែម្នាក់គាត់អូយទៅតាមសិនអញនេះយើងមកដល់ហើយយើងត្រូវធ្វើការកន្លែងនេះវ៉ាវហេតុអីក៏ពពេញទៅដល់កាប់បែបនេះចការរបស់ច្បាយមានដាំអីច្រើនមុខមានតាមពីការផ្លែឈើនិយាយរួមទៅមានគ្រប់មុខអាវអាបឹមអាបឹមឯងជួយចាត់ការដែរមែនអូខ្ញុំជួយចាត់ការយើងមើលទៅអាបឹមដូចជាមនុស្សស្រីអញ្ចឹងអូមនុស្សប្រុសជួយចាត់ការវាមិនចម្លែកអីទេណាអញ្ចឹងធ្វើការទៅណាមនុស្សប្រុសហើយអ្នកនាងរំដួលថ្ងៃអវសានរបស់អ្នកនាងបានមកដល់ហើយអូយអត់បានអនបានអនបានម៉ាបងសុំចូលរួមក្រុមដែរណាអោក្រែងបងចែកក្រុមរួយតាមិនក៏បងមិនសុំចូលក្រុមដែរអត់ទេដោយសារតែបងនេះចង់ធ្វើការជាមួយអនបឹមណាណាមួយគឺបងខ្លាចឆ្មាខ្លះចង់ស៊ីសាច់អាំងហើយអាណាឆ្មាហើយអាណាសាច់អាំងចុះគឺឆ្មាទៅតាមចិត្តចិត្តនេះអីម្ដំនីងគ្មានឆ្មាទេបងនិគីបើគ្មានគឺល្អហើយព្រោះថាអនបឹមនេះគឺជារបស់ខ្ញុំតែម្នាក់គាត់បើសិនជាអ្នកណាចង់បានអនបឹមពីខ្ញុំគឺត្រូវតែរលងសាកសពខ្ញុំសិនណាបងនិគីក៏ត្រឹមពេកហើយខ្ញុំមកថ្មីខ្ញុំមិននឹងហ៊ានលុះធ្លាប់បងនិគីទៅបើអញ្ចឹងល្អហើយអនបឹមអត់មានជួយឆ្វាយទេណាខំធ្វើការទៅបងទៅធ្វើការខាងនោះបន្តិចនេះនាងរំដួលនាងនាងថាម៉េចអូគឺខ្ញុំថានៅទីនេះមានដបរំដួលច្រើនអូអញ្ចឹងទេអីចាបើអញ្ចឹងធ្វើការទៀតទៅបាទអូយផ្កានេះក្អូបដល់ហើយលើកនេះគ្មានអ្នកណាមកជួយអ្នកនាងបានទៀតទេអាបើមអាបើមអូយច្បាយខំធ្វើការទៅណាចាអាបើម
បាត់ច្បាយអ្នកបំហើយមិនបានជាមកធ្វើការក្នុងសួនផ្កាតពីនេះអញ្ចឹងគឺកិច្ចការក្រុមគ្នាណាច្បាយខ្ញុំចាប់បាត់ពីអ្នកកងកែវធ្វើការស្បាយដល់ហើយច្បាយអឺហើយនិយាយអញ្ចឹងយ៉ាងម៉េចដែរធ្វើការនៅទីនេះកងកែវអឺគឺមិនលំបាកទេលោកព្រឹកខ្ញុំអរគុណដល់លោកព្រឹកហើយដែលបានឲ្យការងារខ្ញុំធ្វើធ្វើការនៅទីនេះសិនទៅដល់ពេលចិត្តចង់ឈប់ធ្វើការពេលនេះនៅពេលណាចាំទៅវិញក៏បានដែរចាលោកព្រឹកយ៉ាងណាខ្ញុំក៏អរគុណលោកម្ដងទៀតបាទមិនអីទេបាទអរគុណទេកងកែវច្បាយខ្ញុំចិត្តល្អហ៎តើបើមិនតែជាមួយខ្ញុំទៅទៅណាច្បាយយើងមានការងារឯងធ្វើការងារចុះការងារនៅទីនេះមានអ្នកណាធ្វើកន្លែងនេះទុកឲ្យអ្នកផ្សេងគេធ្វើសិនចុះមកតែជាមួយយើងអឺមិនបានទេលោកព្រឹកនាងអោះហើបំគេទៅណាមិនបានទេបើបំទៅខ្ញុំធ្វើការទីនេះជាមួយអ្នកណាមិនអីទេចាំខ្ញុំហៅនិគីមកជួយមកបើខ្ញុំទៅកម្មការគេផ្សេងគេច្នៃនឹងខ្ញុំណាមិនអីទេមកចាំខ្ញុំនិយាយឲ្យច្បាយច្បាយអុយចង្រៃយកផ្លាស់នេះតោះច្បាំងអុយពេលច្បាំងវាសនាអ្វីដែលនាងម្លេះទៅអុយម្ដងគេមិនទួនម្ដងគេមិនជួយបាត់នៅតែបែបនេះទៀតវាខុសឈ្មោះនេះពិខែអាជីពយើងឲ្យហើយអុយ